សួស្តីអ្នកទាំងអស់គ្នាដែលចង់មើលរឿងថ្មីជាបន្តទៀតតួលូស៊ីដែលអ្នកទាំងអស់គ្នាធ្លាប់មើលរឿងពីររឿងមុនហើយឥឡូវហ្នឹងចង់មើលរឿងជាបន្តទៀតអ្នកទាំងអស់គ្នាអាចចូលទៅលីងខាងក្រោមដែលអេដមីនខមមិនហ្នឹងណាហើយចូលទៅជួយ Subscribe YouTube Admin ថ្មីម្នាក់មួយផងអេដមីនសែតណាអ្នកទាំងអស់គ្នាឲ្យដោយសារតែអេដមីនទៅសង្ខេបរឿងមួយដែលមានឈ្មោះថានិស័យស្នេហ៍សងកម្មណាក៏ប៉ុន្តែត្រូវបាន YouTube Block បាត់ហើយពួកឯងមានស្ថានីយ៍ទូរទស្សន៍ក្នុងស្រុកមួយក៏ទិញសិទ្ធិរឿងហ្នឹងយកមកផ្សព្វផ្សាយតាមទូរទស្សន៍គាត់អញ្ចឹងណា ដល់ពេលទៅឥឡូវយើងយកមកបកប្រែវាខុសកម្មសិទ្ធិបញ្ញាអញ្ចឹងគេប្លុកយើងហើយដូច្នេះអាខោនហ្នឹងឆានែល DA box សង្ខេបរឿងហ្នឹងវាអាចនឹងខូចដូចគ្នាដែរតែខូចទៅបាត់អេដមីនហើយអ្នកទាំងអស់គ្នាអញ្ចឹងបារម្ភម្នាក់តែខូចទៅគឺសែតហ្មង បារម្ភខ្លៃแฟนๆរកអេដមីនអត់ឃើញហ្នឹងអញ្ចឹងកុំភ្លេចជួយ Subscribe Channel ថ្មីបោះអេដមីនទុកឲ្យហើយទៅប្រហែលជារឿងក្រោយរឿងស្នេហានិងភាពអមតៈនេះយកទៅផុសនៅក្នុង Channel ហ្នឹងហើយហើយរឿងចាស់ដែលសង្ខេបបានមកភាកនេះសាយស្នេហ៍សងកម្មហ្នឹងអត់បានសង្ខេបទេទេណាអ្នកទាំងអស់គ្នាអូស្ដាយមែនទែនពួកឯងរឿងនឹងល្អមើលតែធ្វើមិនទេបើមិនជាសង្ខេបតទៀតត្រូវខ្ទេចឆានែលនឹងបដហើយអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ